បាទពុកម៉ែបងប្អូនជីទីរាប់អានខ្មាសសុំជូនព័ត៌មានក្រមចំណងជើងថាដាក់វិញចាំចាំក្រោយសាលីថាបានម្លដែលអួតអាងរឿងរៀនពូកាយក្រោយគេសួរបែបនេះអាននិយាយបានថាការពីចុងឆ្នាំ2022យុវជនធុចសាលីទៅតែបានបញ្ចប់ការប្រឡងមជ្ឈមសិក្សាទុតិយភូមិហើយក្រោយចេញលទ្ធផលបាទកម្លោះសង្ហាវ័យក្មេងរុងនេះມັນបានបានបញ្ហានីតិជាសាធារណៈ អូហ្វេនបានឃើញឡើយនៅក្នុងនោះដែរបន្ទាប់ពីការប្រឡងបានប្រមាណខែថ្មីថ្មីនេះអ្នកលេីបានបណ្ដាញសង្គមបាទ TikTok បានចូលទៅខមមិនសួរថុចសាលីថាសំខាន់ល្បីថារៀនពូកែណាស់ហើយបាទកាលបាក់ដុបបានអេអត់ក្រោយឃើញជាសួរបែបនេះយុវជននេះក៏បានឆ្លាយទៅវិញថា រឿងបារឿងរៀនខ្ញុំមិនបានអួតថាខ្ញុំខ្លាំងខ្ញុំពូកែអអ្វីនោះទេប៉ុន្តែអអ្វីដែលខ្ញុំខិតខំប្រឹងប្រែងខ្ញុំជឿថាខ្លួនឯងអាចធ្វើបានខ្ញុំនឹងអាចឈានដល់កូលដៅមួយដ៏ជោគជ័យដែលខ្លួនឯងក comp តខិតខំខ្ញុំមិនបានអួតថាខ្ញុំខ្លាំងបាននីតិអេរាល់ថ្ងៃខ្ញុំតែងតែអានជាភើមើលមេរៀនទន្ទឹងអអ្វីដែលល្អៗ ខ្ញុំបានដែរយកពេលទំនេរទៅខមមិនទៅគេនោះទេហើយខ្ញុំក៏បានមិនទទួលបានមេដាយខាងកីឡាក៏ដូចជាបានសញ្ញាបត្រផ្សេងៗមកពីខាងចិនដូចគ្នាដល់រាបណាខ្ញុំនៅមានដង្ហើមខ្ញុំនៅតែមានក្តីសង្ឃឹមជានិច្ចគូបញ្ញាម្ចាស់ហងដែរថាថ ôi សាលីជាកុមារមួយរូបដែលគេស្គាល់និងដឹងថា បាទគូអាចនិយាយបានច្រើនភាសាហើយទទួលបានបើឱកាសល្អគឺអាចຫາរូបក៏ទៅរៀនប្រទេសចិនផងដែរបាទដូច្នេះព័ត៌មានគឺមានតែប៉ុណ្្នឹងដើម្បីកុំឲ្យបងប្អូននឹកចាំយូសមីតា like និង subscribe ទៅកាន់ channel របស់ខ្ញុំបាទដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបាទសូមអរគុណសូមជម្រាបលា